គេនិយាយថាទឹកសមុទ្រជ្រៅប៉ុណ្ណាក៏នៅតែអាចវាស់បានប៉ុន្តែចិត្តមនុស្សវិញជ្រៅលើសពីទឹកសមុទ្រទៅទៀតព្រោះគ្មានអ្នកណាអាចមើលឃើញបាននោះទេមនុស្សខ្លះញញឹមនៅតែខាងមុខយើងក៏ប៉ុន្តែខាងក្នុងកំពុងលាក់ទុកព្រួយជាច្រើនមនុស្សខ្លះទៀតនិយាយថាខ្លួនរឹងមាំប៉ុន្តែបេះដូងកំពុងតែហត់នឿយហើយមនុស្សខ្លះទៀតស្ងៀមស្ងាត់មិនមែនព្រោះគ្មានអ្វីនិយាយទេក៏ប៉ុន្តែព្រោះមានរឿងជាច្រើនដែលមិនអាចនិយាយចេញមកបានដូច្នេះកុំប្រញាប់វិនិច្ឆ័យនរណាម្នាក់ត្រឹមតែអ្វីដែលយើងឃើញនឹងភ្នែកព្រោះនៅពីក្រោយស្នាមញញឹមមួយអាចមានការតស៊ូដ៏ធំនៅពីក្រោយភាពជោគជ័យមួយអាចមានទឹកភ្នែករាប់មិនអស់ចូលរៀនយល់ចិត្តឥតអោននិងផ្ដល់ក្តីមេត្តាដល់អ្នកដទៃឲ្យបានច្រើនព្រោះចិត្តមនុស្សមានជម្រៅជ្រៅជាងទឹកសមុទ្រហើយអ្វីដែលមនុស្សត្រូវការបំផុតពេលខ្លះមិនមែនជាការវិនិច្ឆ័យទេប៉ុន្តែជាការយល់ចិត្តគ្នាទៅវិញទៅមក